ឲ្យមានអនុសញ្ញាស្តីពីការងារសមរម្យសម្រាប់កម្មករការងារតាមផ្ទះលេខ 186អនុសញ្ញានេះគឺជាលិខិតទប់កអន្តរជាតិលើកដំបូងដែលទទួលស្គាល់ការងារតាមផ្ទះជាការងារអនុសញ្ញានេះរត់ត្រូវជំរុញឲ្យមានលក្ខខណ្ឌនិងអនុញ្ញាតការងារសមរម្យដូចជាម៉ោងធ្វើការទៀងទាត់ប្រាក់បំណាច់គ្រប់គ្រាន់បទដ្ឋានសុខភាពនិងសុវត្ថិភាពការងារស្រីភាពក្នុងការបង្កើតសមាគមនិងទទួលបានរបបសន្តិសុខសង្គមសម្រាប់កម្មករការងារតាមផ្ទះ បានដែលពីលក្ខខណ្ឌសម្រាប់អ្នកធ្វើការតាមទេនកម្មវិជ្ជារបស់យើងគឺគាត់អត់មានលក្ខខណ្ឌភាសាដោយកម្មកោវិស័យផ្សេងៗនេះព្រោះអីពួកគាត់អត់មានច្បាប់សម្រាប់ការពារពួកគាត់ថាគាត់ត្រូវទទួលបានប្រាក់ខែមានម៉ោងឈប់សម្រាកពេលដែលគាត់ឈឺគាត់មានច្បាប់ឈឺគាត់ឈប់លំហែមាតុភាពពីមុនយើងមានតែខាងយើងតែឥឡូវយើងមានបណ្ដាញផ្សេងដែលគេធ្វើការពាក់ព័ន្ធផ្នែកនឹងដែរអញ្ចឹងពួកយើងនឹងធ្វើការយ៉ាងសកម្មហើយជិ
bay chum ruon yam yen ka pras cha ban le nu snyam roi pan bun khong pe chap chap. Yom chap dam thua kang ye kang pia tam pi chnam pi pon nop. Thua pi pte ong nam bay ro chum nu thai tiet na ong. ខ្ញុំទៅរកការងារធ្វើដើម្បីចំកូនផ្ទះទីមួយគឺធ្វើពេញខែអូនតែបើមកផ្ទះទីពីរគឺមកទឹកធ្វើតែ២ថ្ងៃទេផ្ទះទីមួយប្រាក់ឈ្នួលគឺគាត់ឲ្យតម្រុយទេតែគាត់ថាគាត់ជួយឧបត្ថម្ភឲ្យរហូតផ្ទះទីពីរខ្ញុំបានតម្លៃប្រាក់ឈ្នួល70ដុល្លារកាលពីនៅក្មេងខ្ញុំមានបំណងទៅធ្វើជាគ្រូបង្រៀន ហើយឥឡូវបងកំពុងតែលំបាកតែបងនឹងតស៊ូខំប្រឹងរកប្រាក់ឲ្យកូនរៀនដើម្បីអនាគតទៅកូនមានការងារធ្វើទៅនឹងអាចថាបានប្រសើរនិយាយទៅក្នុងគោលបំណងយើងចង់លើកកម្ពស់សិទ្ធិស្ត្រីខ្ញុំផ្ទាល់ធ្លាប់ជាកម្មករការងារផ្ទះត្រូវបានគេមាក់ងាយពីសំណាក់ម្ចាស់ផ្ទះ ហើយនឹងគេមិនផ្ដល់តម្លៃថាជាអ្នកធ្វើការងារផ្ទះជាឈ្មោះបម្រើវាសំខាន់ណាស់វាជាតួនាទីសម្រាប់រាជរដ្ឋាភិបាលយើងបើការណាគាត់បានផ្ដល់សច្ចាប័នឲ្យឬក៏គាត់ចេញច្បាប់ណាមួយដែលជាច្បាប់សម្រាប់ការពារពួកគាត់វាមានតម្លៃខ្ញុំគិតថាខ្ញុំប៉ុណ្ណឹងវាអាចធ្វើឲ្យបានច្រើនយថាការងារផ្ទះហ្នឹងយើងដឹងខ្លះខ្លះ ខ្ញុំរៀនដាក់ទីមួយណាក់ទី12ខ្ញុំធ្វើការងារផ្ទះ២ឆ្នាំហើយបានចិត្តសប្បាយខ្លួនខ្ញុំមានជីវភាពក្រីក្រហើយបងបងគាត់មានកសាងហើយនៅតែនៅមួយរៀបការអស់ពីរនាក់អានឹងទៀតគាត់ស្លាប់ម៉ាក់គាត់ធ្វើការងារតាមផ្ទះដែរទៅថ្ងៃមុខខ្ញុំនឹងផ្លាស់ប្ដូរការងារ ខ្ញុំចង់ធ្វើជាអ្នកបកប្រែភាសាចិនសម្រាប់លក្ខខណ្ឌការងារតាមផ្ទះថ្ងៃអត់ទាន់ល្អគ្រប់គ្រាន់ទីឡើយទេយាយតកតងនឹងសិទ្ធិសេរីភាពយើងអត់ទាន់មានពេញលេញដូចខាងគេអ្នកដូចជាអ្នកធ្វើការរោងចក្រគេគ្រាន់បើជាងយើងទោះបីជាមានការរួមចំណែកដល់សេដ្ឋកិច្ចនិងសង្គមយ៉ាងច្បាស់ដោយកម្មករការងារតាមផ្ទះក៏ដោយ ពួកគេនៅតែងាយរងគ្រោះចំពោះការរំលោភបំពានក្នុងការកេងប្រវ័ញ្ចដោយសារកង្វះខាតនៃការគាំពារតាមផ្លូវច្បាប់និងភាពរស់នៅឯកោដោយសារការងាររបស់ពួកគេស្ថិតនៅក្នុងលំនៅឋានឯកជនរយៈពេល 6 ឆ្នាំ 7 ឆ្នាំមានអារម្មណ៍ថាខ្ញុំធុញថប់ពីព្រោះអី
Bên nhóm thuê cá, cứ nhóm ở tìm muối, nhóm hót và xin chìa hót dương hót lời. Cá thuê cá, cầm lăng cái viêm sơ mà nê tái. Sẵn khăn cứ phá lời chật, bí bước quạt bác qua một lũng biên sức. Sức rời phía phong nhóm tòa tại mặt đầu. Nhóm chụp bị thuê cá, chỉ mới quát. Bí bước quạt ở bàn ở... Bàn ở lùi mơ Facebook rồi bán lùi mơ ở... Tu sạp đại tọa luôn phần nhóm hay nâng cổ bộ phần nhóm. Anh chứ, nhóm ở ai tới tôi dỗ bán này. Ở đây tìm mùi phần nhóm nâng quạt ở phửa bản nhóm quạt. Sray ra là bài hai quạt ở rô lôi vậy. Cứ bởi lầm láng cứ quạt hột, hột đai xong lôi bây giờ. Bằng tay ở nhóm ở con đây nhóm. Ai quạt tôi nhóm nhóm. Đang nhóm khắp miền ấy sốc. Trời ơi nhóm miền con tí. ជាចុងក្រោយនាងខ្ញុំតំណាងឲ្យកម្មករធ្វើការងារតាមផ្ទះនៅកម្ពុជាសូមសម្ងំពរដល់រដ្ឋាភិបាលនៃកម្ពុជាប្រសាសន៍ចាប់បានលើអនុសញ្ញាលេខ 108 ប្រមូលដែលស្ដីពីការងារសំរុំសម្រាប់កម្មករធ្វើការងារតាមផ្ទះក្នុងពេលឆាប់ៗខាងមុខនេះ